ចំណលោះដីធ្លីរវាងពលរដ្ឋនិងក្រុមហ៊ុនលោកអង្ញាសូងួននៅស្រុកឈូកខេត្តកម្ពុតពលរដ្ឋប្រាស្រ័យកំភ្លើងស្នប់បាញ់សន្តិសុខក្រុមហ៊ុនរបួសម្ដនស្លាប់ម្ដនសមាជិកកម្ពុងស្រាវជ្រាវចាប់ខ្លួនភ ীব ល្អអត់ខ ճ ោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ ជំនួសដីធ្លីរាវិញប្រជាពរដ្ឋនិងក្រុមហ៊ុនលោកអញ្ញាសងួននៅឃុំតពាំងភ្លាំងស្រុកឈូកខេត្តកំពតរហូតឈានដល់ការបះទំគិចគ្នាមួយប្រាវរាវិញពរដ្ឋនិងសន្តិសុខក្រុមហ៊ុននៅវេលាម៉ោងប្រហែល10ព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នេះក្នុងការបះទំគិចគ្នានេះប្រជាពរដ្ឋបានប្រើប្រាស់កំភ្លើងស្ណាប់កាយឆ្នៃបាញ់បណ្ដាលឲ្យសន្តិសុខម្នាក់ស្លាប់នៅក្នុងកន្លែងកើតហេតុនិងម្នាក់រងរបួសធ្ងន់ស្នងការរដ្ឋាណការបាលខេត្តកំពតលោកឧត្តមសេនីយ៍ទោម៉ៅច័ន្ទមត់ រដ្ឋបានប្រាប់បណ្ដាញព័ត៌មានធានអឹមឲ្យដឹងថាមានបណ្ដាញស្ងកេតទេប្រជាពលរដ្ឋនឹងអនុយច្រើនពីក្នុងព្រៃមកណាລະបស់មួយស្លាក់មួយពិតជាមានការប៉ះទំកិច្ចគ្នាពិតមែននៅទីតាំងដាំដើមកះជារបស់លោកអង្ការសងួននិងប្រជាពលរដ្ឋនៅឃុំតពាំងភ្លៀងស្រុកឈូក រហូតប្រជាពលរដ្ឋប្រែប្រាស់កំភ្លើងស្នប់បាញ់បណ្ដាលឲ្យសន្តិសុខក្រុមហ៊ុនម្នាក់ស្លាប់និងម្នាក់រងរបួសបើតាមលោកឧត្តមស្នេយតូស្នងការក្រោយការក្តលោកបានបញ្ជាកម្លាំងនគរបាលចេញអន្តរាគមន៍ភ្លាមភ្លាមឲ្យរហូតមកដល់ពេលនេះកម្លាំងជំនាញកំពុងស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីតាមរកជនដៃដល់មកបដិញ្ញាទោសតាមផ្លូវច្បាប់លោកបានបញ្ជាក់ថានៅកន្លែងកាត់កម្លាំងជំនាញរបស់លោកដកហូតបានអាវុធ2ដើមខណៈមនុស្សរួចរេចខ្លួន បាទជាមួយគ្នានេះលោកអង្គការសង្ឃួនក៏បានប្រាប់បណ្ដាញព័ត៌មាន TNM ឲ្យដឹងថានៅព្រឹកថ្ងៃនេះពិតជាមានការបះទំកិច្ចគ្នារវាងប្រជាពលរដ្ឋនិង ក្រុមហ៊ុនរបស់លោកប្រកាសម៉ែនហើយករណីនេះផ្ដើមចេញពីចំនួនដីធ្លីប៉ុន្តែលោកឋាននៅពេលនេះកំឡុងសមត្តកិច្ចជំនាញកម្ពុងស្វែងជ្រាវរកជនដៃដល់ដែលបាញ់សណ្ឋុករបស់លោកពីរនាក់ផងដែរសេចក្តីរាយការណ៍បានបញ្ជាក់ថាជនរងគ្រោះទី1មានឈ្មោះនួនភិត្រាអាយុ27ឆ្នាំមានស្រុកកំណើតនៅខេត្តស្វាយរៀងរងរបួសត្រង់ក្រោមស្គ្លាកស្លាប់នៅក្នុងកន្លែងកាត់និងទី2ឈ្មោះថនណាអាយុ31ឆ្នាំមានស្រុកកំណើតនៅស្រុក ពៅមាសខេត្តពោធិ៍សាត់ប្របួរធួនបញ្ជូនទៅមន្ទីរពេទ្យភ្នំពេញគូជំរាបថាកាលពីខែកញ្ញាឆ្នាំ2020កន្លងទៅរដ្ឋបាលខេត្តកម្ពូតក៏បានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធដោយសហការជាមួយក្រុមហ៊ុនលោកអង្ការសូងួនចុះធ្វើការផ្សព្វផ្សាយសអចណលេខ431 20របស់រដ្ឋបាលខេត្តកម្ពូតស្ដីពីការជំរុញទប់ស្កាត់ការកាប់ទន្ទ្រានយកដីដោយខុសច្បាប់នៅក្នុងតំបន់កាពីធម្មជាតិតំបន់អភិរក្សតំបន់ថា និងដីគម្របព្រៃឈើនិងដីសម្បទានសេដ្ឋកិច្ចក្នុងភូមិសាស្រ្តខេត្តកំពតផងដែររដ្ឋបាលខេត្តកំពតបានណែនាំនិងស្នើពលដល់ប្រជាពលរដ្ឋទាំងអស់ដែលបានចូលកាប់ទន្ទ្រានយកដីរដ្ឋដោយខុសច្បាប់ដើម្បីធ្វើជាកម្មសិទ្ធិរបស់ខ្លួននោះក្នុងបណ្ដាលតំបន់ហាមឃាត់ ខាងលើពិសេសក្នុងតំបន់ក្រុមហ៊ុនលោកអង្ញាសងួនដែរទទួលសិតកាន់កាពីដីកម្មសិទ្ធិសាធារណៈរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវដកហូតចេញជាបន្ទាន់ជាវៀងពែពួនប្រជុំនិងផ្សាយច្បាប់ជាពិសេសអ្នកញុះញង់និងមេខ្សលដែរនៅពីក្រោយប្រជាពលរដ្ឋទាំងនោះបើមិនដូច្នោះទេអញ្ញាធិស្ថាប័នពែពួនដែរមានសមត្ថកិច្ចនឹងត្រូវចាត់ការអនុវត្តតាមនីតិវិធីច្បាប់ខ្ញុំបាទ កែរដ្ឋាពីរទូរទស្សន៍អនឡាញ TNM